សួរមិត្តភ័ក្តិបងប្អូនណាបាទនៅខាងសៀមរាបទាំងអស់គ្នាបាទឥឡូវនេះបាទចាប់បើកហើយបងប្អូនបាទជាមួយនឹងបាទទីតាំងណាបាទថ្មីបាទនៅក្រុងសៀមរាបបាទស៊ូលៀនណាបាទសាខារបស់យើងនៅជាប់ជាមួយនឹងបាទបូរីសៀងណាំបងប្អូនបាទជាប់ជាមួយនឹងបេឡានចាស់ហ៎បងបាទបូរីសៀងណាំហើយបើបងប្អូនមកពីផ្លូវជាតិលេខ6ណាបាទយើងជិះមកបាទបត់ចូលបូរីសៀងណាំហើយឆ្លងកាត់ណាបាទអឺសាលារៀន បាទសាកលវិទ្យាល័យអង្គរប្រហែលជាខ្ទង់300ម៉ែត្របងប្អូនមកឃើញហើយបាទនេះប៉ាយបាទប៉ាយបាទស៊ូលៀនរបស់យើងណាបាទហើយរីករាយស្វាគមន៍បងប្អូនទាំងគ្នាណាបាទហើយសម្រាប់បងបងដែលចង់បានជាមួយនឹងបាទផលិតផលសុទ្ធផលិតផលមានគុណភាពបាទជ្រើសរើសបានជាពិសេសគឺសម្រាប់បងបងដែលបាទចង់ក្លាយទៅជាបាទតំណាងចែកចាយបន្តបាទរីករាយស្វាគមន៍ណាបាទដែលក្រុមហ៊ុនរបស់យើងបានផ្ដល់ផលប្រយោជន៍ច្រើនមែនទែនបងប្អូនទាំងគ្នាចាប់អារម្មណ៍កុំភ្លេចមកទាំងអស់គ្នាបងប្អូនបាទបញ្ចូលរួមទាំងអស់គ្នាយើងចាប់បើពីម៉ោង6ណាបាទរហូតដល់ម៉ោង10យប់បងប្អូនបាទ OK រីករាយស្វាគមន៍ណាបាទមិត្តភ័ក្តិបងប្អូនទាំងគ្នាណាបាទសមាជិកទូលៀនទាំងអស់គ្នាបាទហេងហេង។